ប់សម្រាប់កូនសរសៃខ្ចីបានកន្លះខែសោះតែដើរចាប់ដើមថែខ្លួនចៃរៀងឡើងខ្ញុំវិញហើយពិតណាស់តារាស្រីដាដាវនិងស្វាមីបានទទួលចំណងដៃជីវិតដែលជាទីយាដំបូងដ៏មានតម្លៃគឺជាកូនស្រីដ៏គួរឲ្យខ្នែងដែលបានសម្រាលឃើញព្រះអាទិត្យកាលពីថ្ងៃទី1ខែឧសភាឆ្នាំ2024កន្លងទៅក្រោមការអបអរសាទរយ៉ាងច្រើនពីសំណាក់សាច់ញាតិនិងបងប្អូននិងមិត្តភ័ក្តិស្និទ្ធស្នាលជាអ្នកសិល្បៈមកដល់ពេលនេះកូនស្រីដំបូងឈ្មោះទេពីរបស់តារាស្រីរូបនេះមានអាយុបានកន្លះខែហើយប៉ុន្តែគឺកាន់តែគួរឲ្យខ្នែងឡើងខ្នែងឡើងសាច់ត្រលុកត្រលន់មុខវត្តឡើងក្រឡងឡងដែលទទួលបានការមើលថែថ្នាក់ធំយ៉ាងកក់ក្ដៅពីប៉ាម៉ាដោយឡែកថ្មីៗនេះអ្នកម៉ាក់ថ្មីថ្មោងដាដាវបានធ្វើឲ្យមហាជនអ្នកគ្រប់គ្រងចាប់អារម្មណ៍ខ្លាំងដែលឃើញថាទើបតែសម្រាលកូនបានប្រមាណរយៈពេលកន្លះខែនៅសរសៃខ្ចីនៅឡើយក៏ឃើញនាងបញ្ចេញវីដេអូតុបតែងខ្លួនចាយរៀងឡើងខ្ញងដែលទាំងដែលរូបរាងមុខមាត់ស្របស់វិញហើយ